នៅក្នុងអក្សរសិល្ប៍ខ្មែរគេឃើញមានពាក្យព្រានប្រដៅម្យ៉ាងដែលគេហៅថាច្បាប់ស្រីអ្នកប្រាជ្ញបណ្ឌិតខ្មែរហាក់បីដូចជាយកចិត្តទុកដាក់អំពីការអប់រំស្ត្រីភេទនេះយ៉ាងខ្លាំងក្លាព្រះមហាក្សត្រខ្មែរពីរអង្គគឺព្រះរាជសម្ភារនិងព្រះបាទសម្តេចព្រះហរិរៈរាមាអេសរាធិបតីព្រះអង្គឌួងព្រះបរមកោដ្ឋក៏ហាក់បីដូចជាផ្ដល់សារៈសំខាន់ពិសេសទៅឲ្យការអប់រំនេះដែរនេះជាការធម្មតាទេព្រោះសង្គមខ្មែរជាសង្គមមាតាធិបតីគឺស្រីមានតួនាទីដឹកនាំដ៏សំខាន់បើស្ត្រីមានឥរិយាបថមារយាទបែបណាគ្រួសារនិងសង្គមទាំងមូលក៏មានលក្ខណៈបែបនោះដែរក៏ប៉ុន្តែគេសង្កេតឃើញផងដែរថាពាក្យទូនមានទាំងរាយនោះយកចិត្តទុកដាក់ជាពិសេសអំពីទំនាក់ទំនងរវាងប្តីនិងប្រពន្ធនៅថ្ងៃអាទិត្យនេះខ្ញុំសូមលើកឡើងអំពីច្បាប់ស្រីរបស់បណ្ឌិតម៉ឺនមីដែលបានត្រូវគេបញ្ចូលមកក្នុងកម្មវិធីសិក្សាអក្សរសាស្ត្រខ្មែរនៅតាមសាលារៀនក្រៅពីការព្រានប្រដៅឲ្យស្រីជាភរិយាគោរពប្តីគ្រប់ប្រការបណ្ឌិតម៉ឺនមីបានលើកឡើងអំពីប្រភពនៃការសៅម៉ង3យ៉ាងដែលលោកហៅថាភ្នក់ភឿងទាំង3គឺ1យករឿងមនុស្សអពីក្រៅមកដុតឲ្យឆេះសន្ធោសន្ធើនៅក្នុងផ្ទះឬក៏យករឿងខាងក្នុងផ្ទះទៅអុចបង្កាត់ឲ្យឆេះនៅខាងក្រៅប្រភពរឿងសៅម៉ង ទី2គឺការប្រើពាក្យពេចន៍មិនគួរក្បេកចំពោះមាតាបិតានិងការមិនរវល់ញឹកញាប់ក្នុងការផ្គាប់ចំណីអាហារដល់ឪពុកម្តាយនិងប្តីអំពើសៅម៉ង់ទី3កើតចេញមកពីការរួមរៈជាមួយប្តីគឺមិនត្រូវធ្វើអ្វីឲ្យស្វាមីអអន់ស្រពន់ចិត្តឡើយដោយអនុវត្តពាក្យទូមានជាមូលដ្ឋានទាំងឡាយនេះសង្គមបុរាណខ្មែរមានលក្ខណៈដ៏ល្អប្រពៃរីឯបរោះវិញតាមរយៈច្បាប់ប្រុសរបស់បណ្ឌិតមីដដែលក៏ត្រូវប្រកាន់ឥរិយាបថឲ្យបានសមសួនដែរទើបរកភាពសុខក្សេមក្សាន្តនៅក្នុងគ្រួសារបានយ៉ាងណាមិញរឿងរ៉ាវសៅម៉ងទាំងឡាយដែលកើតឡើងក្នុងគ្រួសារក៏មិនដើរមកពីការមិនគោរពក្រិតក្រមទាំងឡាយនោះដែររីឯបញ្ហាដែលចោទនៅពេលបច្ចុប្បន្ននេះគឺសំណួរដែលថាហេតុដូចម្តេចបានជាប្រពន្ធត្រូវគោរពគបគុណប្តីដល់ឋានៈនេះបើម្នាក់ម្នាក់សុទ្ធតែមានសេរីភាពសិទ្ធិសេរីភាពឬអិសរិយភាពរៀងរៀងខ្លួននោះតាមការពិតម៉ឺនមីចង់និយាយអំពីក្បួនចិត្តសាស្ត្រតែប៉ុណ្ណោះគឺអំពីអាថ៌កំបាំងដែលជាកត្តានៃទំនាក់ទំនងល្អរវាងប្តីនិងប្រពន្ធហើយដែលជាមូលដ្ឋាននៃវប្បធម៌និងអរិយធម៌ខ្មែរតាមការពិតផ្ទុយពីមតិទូទៅសង្គមខ្មែរជាសង្គមដែលស្ត្រីជាអ្នកដឹកនាំនិងចាត់ចែងកិច្ចការគ្រប់សារពើទោះបីមានការគៀបសង្កត់ផ្ចាញ់ផ្ចៅពីសំណាក់ចរន្តបេដាធិបតីដែលមកពីចិននិងឥណ្ឌាក្តីហើយទោះបីមានឥទ្ធិពលផ្សេងផ្សេងទៀតមកពីអឺរ៉ុបក្តីក៏សង្គមខ្មែរនៅតែស្ថិតនៅជាសង្គមមាតាធិបតីដដែលស្ត្រីដែលជាប្រពន្ធឬមាតានៅតែស្ថិតនៅជាអ្នកសម្រេចចុងក្រោយបង្អស់ដដែលជាដដែល
រីឯច្បាប់ក្បួនរបស់មឿនមីមានគោលដៅពីរផ្ទុយគ្នាជាមូលដ្ឋានគឺផ្ដល់ទៅឲ្យស្រីជាភរិយានៅលទ្ធភាពឬអំណាចចិត្តសាស្ត្រគ្រប់គ្រាន់សម្រាប់គ្រប់គ្រងគ្រួសារផងហើយធ្វើការគៀបសង្កត់ទៅលើអិសរភាពរបស់ស្រីផងដែរហើយនេះมันខុសប៉ុន្មានពីក្បួននយោបាយសម្រាប់គ្រប់គ្រងប្រទេសនោះទេមឿនមីបានបង្ហាញឲ្យឃើញជាអថាអំណាចរបស់ស្ត្រីទៅលើបុរសគឺការតម្រូវចិត្តបុរសគ្រប់បែបយ៉ាងគឺថាបុរសមិនអាចចាប់ចិត្តទៅលើអ្នកណាទៀតបានឡើយបើប្រពន្ធប្រកាន់ខ្ជាប់នៅគោលការណ៍ទាំងអំបៅមនុស្សជាពិសេសនៅក្នុងការរួមរយៈស្នេហាដូច្នេះឃើញថាគោលការណ៍ទាំងនោះជាការបង្កើតនៅសម្ភោះមួយដ៏ខ្លាំងក្លាសម្រាប់នារីខ្មែរនៅក្នុងវប្បធម៌អរិយធម៌ខ្មែរសុទ្ធសាធចរិយាមារយាទទន់ភ្លន់ជាសោភណសាស្ត្រមួយប្រភេទដែលទាក់ទាញអារម្មណ៍អ្នកផងទាំងពួងប៉ុន្តែក៏ជាអាវុធមួយដ៏ស្រួចស្រាវផងដែរនៅក្នុងករណីដែលគេយកទៅប្រើសម្រាប់គូដៅផ្សេងផ្សេងទៀតក្រៅពីការកសាងសុភមង្គលក្នុងគ្រួសារពាក្យខ្មែរតែងពោលថាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅឬទឹកត្រជាក់ត្រីកុំជាដើមទាំងនេះតាមការពិតទៅសុទ្ធតែជាក្បួនចិត្តសាស្ត្រសម្រាប់សង្គមខ្មែរតែប៉ុណ្ណោះ។